កូនចាប់យោយោទៅប៉ាត់ហើយប៉ាត់ប៉ាត់កែប៉ាត់ណាទៅយកឲ្យគុនទាស៊ីបងឲ្យគុនទាហូមកណាស់ស៊ីទេណាស៊ីទៀតអូឆ្កែស៊ីអូអូឆ្មាងប់ឆ្មាងប់សត្វងប់ឆ្មាងប់សត្វងប់ណាឆ្មាអីសិនពូចាប់ងំមិនដឹងម៉េចវាមានជំងឺវាកើតជំងឺលោកលោកអឺអូទៅទៅដល់លោកអត់ទេទេជួយអស់ស៊ីអត់ស៊ីកប់កប់ឈ្មោះចាំមកខតហើយចាំហៅឡូវិញមកងារមកចាំមកពូនយើអូនយើអូនបងអត់ទៅស្គីអូនទៀតគេបាទឈ្មោះហ្នឹងកូនសត្វកូនសត្វ
មើលឃើញទេកូនសានកប់មកពីនេះមកដាក់ដល់ចូលនំមកមានរកចាំមើលឃើញកាត់មើលកូនណាព្រោះពីកូនណាខ្មោចឆ្មា Ghost Cat